លោកពូនិងអ្នកមីងមកពីប្រទេសបារាំងបងប្អូនមកហូបអាហារមកដល់ផ្ទះខ្ញុំហាងខ្ញុំបាទហើយនេះអ្នកនៅខេត្តសៀមរាបបាទមកហូបអាហារនៅហាងខ្ញុំដែរបាទហើយថ្ងៃនេះមានភ្ញៀវគាត់មកកំងមូកថាសាច់អាំងត្រីសមុនអូយស្ទ័រច្រើនជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះបាទអ្នកមីងនិងលោកពូដែលមកពីប្រទេសបារាំងបាទស្កាត់មកជួបខ្ញុំមកដល់ហាងលក្ខណៈជនបទតែម្ដងបាទហើយលោកពូអ្នកមីងក៏ធ្លាប់ផ្ញើនៅថវិកាសម្រាប់ដើរជួយដល់ប្រជាជនខ្មែរយើងផងដែរបងប្អូនណាបាទថ្ងៃនេះបាទគាត់មកលេងនៅស្រុកខ្មែរគាត់ឈៀងមកលេងនៅហាងខ្ញុំបាទហើយគាត់ថាអធិស្ឋានបាទរៀងក្តៅបន្តិចបងប្អូនអើយបាទហើយគាត់កំងកសោមដោះគោទឹកប្រហុកគាត់កំងបុកល្ហុងងាវគាត់កំងឆាបន្លែផ្សេងៗអញ្ចឹងណាបាទហ្នឹងហើយពួកគាត់ក៏ធ្លាប់ផ្ញើលុយបាទមកជួយដល់ប្រជាជនខ្មែរកាលពីមុនណាបងប្អូនបាទហើយគាត់បើចង់ស្គាល់ខ្ញុំគាត់មកលេងខ្ញុំមកដល់ហាងតែម្ដងបងប្អូនទាំងអស់គ្នាណាបាទអរគុណសម្រាប់ទឹកចិត្តបាទហើយជូនពរពូមីងទៅធ្វើដំណើរទៅវិញប្រកបដោយសេចក្តីសុខបាទជារៀងរហូតតាមផ្លូវគោកដូចជាផ្លូវអាកាសបាទហើយបងប្អូនទាំងអស់គ្នាថ្ងៃនេះឃើញថាខ្ញុំមកពីចែកណោយជួយដល់បងប្អូនខ្ញុំមិនបានប្រាំងុយតាក់ទេបងប្អូនទេបាទមានភ្ញៀវគាត់កំងហោហាយហើយណាមួយគឺឥឡូវអត់មានបុគ្គលិកទេបាទអញ្ចឹងរៀងវល់បន្តិចបងប្អូនទាំងអស់គ្នាបាទភ្ញៀវគាត់កំងខ្ចប់ផងបាទកំងញ៉ាំអីទៅຕົកផងមុខកថាសាច់អាំងត្រីសមុនបាទក្តាមស្ទឹកភ្នែកបកាបកងណាផ្សេងផ្សេងជាច្រើនមែនទេបងប្អូនថ្ងៃនេះបាទរៀងវល់បន្តិចទេបងប្អូនអធិស្ឋានហើយសេវាកម្មរៀងយឺតយ៉ាវបន្តិចអធិស្ឋានផងបងប្អូនឲ្យដោយសារហត់ຕົកខ្លួនឯងបាទចូលឆ្នាំចូលខែអញ្ចឹងបុគ្គលិកក៏គាត់សម្ញខ្លះទៅខ្លះយើងមិនទាន់បានរកមកបន្ថែមទៀតអញ្ចឹងណាបាទអញ្ចឹងគឺតាមដឹងទៅបងប្អូនទាំងអស់គ្នាបាទបាទហើយនេះអរគុណដល់ភ្ញៀវមិនថាមកហូបនៅកន្លែងហាងក៏ដូចជាការវេចខ្ចប់គឺអរគុណមែនទែនសម្រាប់ទឹកចិត្តមួយនេះបាទដែលខំមកជួយទិញបាទខ្លះទៅក៏ខ្ចប់ស៊ុបយកទៅកម្មវិធីនៅផ្ទះចឹងទៅបាទខ្លះទៅខ្ចប់នេះខ្ចប់នោះបាទតាមអ្វីដែលខ្លួនឯងត្រូវការចឹងណាហើយខ្លះទៅក៏កំងទៅបុកល្ហុងបាទងាវបុកល្ហុងក្តាមបាទយើងដាក់ប្រអប់ឲ្យស្រាប់ស្រាប់ចឹងតែម្ដងបងប្អូនអរគុណបាទបាទបាទអរគុណមិនថាប្អូនមិនថាបងដែលតែងតែកំងមហូបអាហារនៅហាងជនបទសុកសែចការហាងខ្ញុំគឺនៅតាមជនបទសុកសែចការទេបងប្អូនអធិស្ឋានអីនិយាយចង់អត់សេះច្បាស់ហើយមិនអត់សេះច្បាស់ទេជីវិតកើតមកគឺនិយាយអត់ច្បាស់ដូចគេទេបងប្អូនណាបាទអញ្ចឹងត្រង់ណាពាក្យសម្ដីត្រង់ណាអត់នេះអធិស្ឋានផងអត់ច្បាស់បាទអតិជនច្រើនតែគាត់មកកំងបាទមិនថាកំងជាមហូបនិយាយទៅមហូបនៅហាងខ្ញុំគឺមានច្រើនបងប្អូនខ្ញុំរៀបប្រាប់អត់អស់ទេហើយសម្រាប់មីហលក៏មួយថ្ងៃយើងលក់អត់មានក្រោម100ប្រអប់ទេបងប្អូនណាអត់មានក្រោម100ប្រអប់ទេបាទអានេះគឺភ្លាសាច់គោបាទ10,000-15,000ក៏យើងលក់តាមតម្រូវការរបស់បងប្អូនមហូបខ្លះគឺ15,000-20,000ឡើងចឹងណាបាទហើយក៏មានបងប្អូនក៏មកដាក់មួយយួរពីរយួរលេងចឹងណាបាទខ្លះទៅក៏គាត់មកញ៉ាំបាយសបាទជាមួយនឹងភ្លាសាច់គោបាទហូបភេសជ្ជៈមកកំប៉ុងអីចឹងទៅបាទហើយនេះគឺអតិថិជនយើងមកពីខាងខេត្តសៀមរាបបងប្អូនទាំងអស់គ្នាបាទគាត់មកសាកជាមួយនឹងមហូបបាទផ្សេងផ្សេងចឹងណាអូយដល់កបាទមកពីខាងខេត្តសៀមរាបស្កាត់មកដល់ហាងនៅតាមជនបទសុកស្រែចកាយតែមហូបគឺអាចទទួលយកបានបងប្អូនណាហើយខ្ញុំក៏មិនហ៊ានថាអូឆ្ងាញ់អីលំដាប់ណាដែរគ្រាន់ថាបងប្អូនអាចទទួលយកបានបាទហ្នឹងហើយអញ្ចឹងអរគុណណាបងប្អូនទាំងអស់គ្នាសម្រាប់ការគាំទ្រហាងរបស់ខ្ញុំអរគុណច្រើន